បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្មែរអើកូនខ្មែរនៅកំពតបាទនៅការដ្ឋានសំណង់ឡើយទេបាទហើយអានេះបាទផ្ទះវិជ្ជាកម្មសត្វនៅច្រើនណាស់ធ្វើបាន2ឆ្នាំណាវិជ្ជាកម្មនៅលឹងណែនបងប្អូនយើងបាទហើយនេះទស្សនភាពពេលល្ងាចណាកូនចៅគាត់អឺដាក់មកយួរបាទ ទីតាំងដែលខ្ញុំនៅអឺធ្វើការនេះគឺនៅអឺលវាអែមបាទលវាអែមអឺក្រុងអរិយខ្សាត់បងប្អូនបាទហើយលបងលបងដែលខ្ញុំធ្វើនេះគឺវាបានមួយខ្សែហើយវាជិត200ម៉ែត្របាទឥឡូវនេះចាប់ផ្ដើមនៅខាងនេះបាទហើយនេះហេងខៀវខៀវនេះបងប្អូនណាបាទស្លឹកគ្រៃហ៎បងប្អូនបាទ វាសាស្លឹកគ្រៃទេចំការស្លឹកគ្រៃបាទកូនចៅដាក់ម្នាក់មកយូរតែបងប្អូនយើងនៅនេះសម្បូរបន្លែបន្លែអឺខាត់ណាបងប្អូននេះអឺអឺស្អីគេហៅថាម្រះណាម្រះព្រៃបងប្អូនបាទនេះ ម្រះព្រៃស្លកកឆ្ងាញ់ណាស់ដល់នេះសបោបងប្អូនយើងបាទសបោមែនទេនេះបាទខ្ញុំស្លស្លកកឆ្ងាញ់បងប្អូនបាទអត់មានអីទេបងប្អូនទេមានតែប៉ុណ្ណឹងបាទសូមអរគុណ។